ការងារដែលគ្មានខ្លឹមសារបើសិនបើយើងមិនអាចប្រើប្រាស់បទពិសោធន៍របស់យើងមួយជីវិតនឹងដើម្បីមនុស្សជំនាន់ក្រោយរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំតាមពិតទៅសម្រាប់ខ្ញុំអាជីវកម្មរបស់ខ្ញុំខាងផ្នែកប្រពៃណីខ្មែររបស់យើងហើយក៏រួមទាំងសម័យបច្ចុប្បន្ននឹងដែរខាងកៃតម្បាញខ្មែរប៉ុន្តែលោកហៅចន្ទរដ្ឋាគាត់ដាក់ឲ្យខ្ញុំមកធ្វើចូលរួមធ្វើបទបង្ហាញអំពីអធិរាជជាអ្នកបង្កើតទៅវិញចា៎អញ្ចឹងនៅកន្លែងនេះយើងទាំងអស់គ្នានឹងអាចដឹងត្រួសត្រាសថាតើអធិរាជអ្នកបង្កើតហ្នឹងគាត់មានលក្ខណៈពិសេសអីខ្លះបានជាសភើភាពជាអ្នកមានកម្ពូលនៅដែលខ្ញុំកាន់មកនេះខ្ញុំសូមបន្តទៅតាក់ទងទៅនឹងអធិរាជជាអ្នកបង្កើតនេះយើងមានបុគ្គលកម្ពូលកម្ពូលចំនួន5រូបដែលជាអ្នកចូលរួមក្នុងការធ្វើឲ្យពិភពលោកមានការផ្លាស់ប្ដូរហើយនឹងរីកចម្រើនមកដល់បច្ចុប្បន្ននេះចា៎ចំពោះទី1ខ្ញុំចង់សួរទៅអាដាមលោកជំទាវលោកលោកស្រីនិងបងប្អូនទាំងអស់នៅកន្លែងនេះតើស្គាល់ឈ្មោះគាត់អត់ទេលោកអាសាគ្រីកខេនឡឺនេះស្គាល់អត់ទេចា៎ទាំងអស់គ្នាមានអ្នកណាខ្លះអត់ស្គាល់កូកាកូឡាអត់ស្គាល់ទេអត់ស្គាល់ទេចាំមានអ្នកណាខ្លះស្គាល់កូកាកូឡាស្គាល់ទាំងអស់ហើយធ្លាប់ផឹកអត់ចាអញ្ចឹងនេះគឺលោកអាសាគឺគាត់ជាអ្នកដែលធ្វើឲ្យភេសជ្ជៈកូកាកូឡានិងក្រុមហ៊ុនកូកាកូឡាទទួលបានភាពល្បីល្បាញរហូតមកដល់បច្ចុប្បន្ននេះគឺមានអាយុកាលជាង100ឆ្នាំមកហើយអញ្ចឹងនៅពេលដែលខ្ញុំអានសៀវភៅនេះនៅក្នុងចំណុចនេះបើសិនជាលោកលោកស្រីបងប្អូនទិញសៀវភៅនេះយកទៅអាននឹងរកមិនងាយឃើញចំណុចដែលខ្ញុំដាក់មកខាងមុខគេនេះដោយសារតែលោកអាសាគាត់និយាយថាជីវិតរបស់មនុស្សគ្រប់គ្នាគឺបង្កើតឡើងដើម្បីបំពេញកន្លែងមួយហើយយើងមានកន្លែងមួយគឺសម្រាប់មនុស្សគ្រប់គ្នាអញ្ចឹងនៅកន្លែងនេះគឺបើសិនជាយើងអាន2 3ដងគឺយើងអានទៅនៅតែមិនយល់ខ្ញុំអានច្រើនដងចង់20ដងខ្ញុំអានដដែលហើយដដែលទៀតនៅតែអត់ចង់យល់ថាគាត់ចង់និយាយពីអីអញ្ចឹងយើងឃើញថាមនុស្សទាំងអស់ដោយលោកគ្រូកឹមអឿនឬក៏បងចន្ទដេតនិងលោកមនីវ៉ាន់ព្រមទាំងអ្នកដែលធ្វើបទបង្ហាញវាគ្មិនយើងខាងមុខហ្នឹងគាត់បានបង្ហាញឲ្យសិតតែបុគ្គលដែលមានភាពអស្ចារ្យនៅខាងដើមហ្នឹងគឺយើងឃើញថាបុគ្គលទាំងអស់កើតមកគឺសិតតែមានកន្លែងមួយដើម្បីបំពេញអញ្ចឹងយើងទាំងអស់គ្នាដែលនៅទីនេះក៏ដូចគ្នាដែរគឺសើងសិតតែមានភាពអស្ចារ្យរបស់ខ្លួនឯងដើម្បីបំពេញកង្វះចន្លោះហើយយើងអត់ដឹងហើយយើងត្រូវតែស្វែងរកវាឲ្យឃើញចា៎អញ្ចឹងបន្តទៅទៀតខ្ញុំសូមបង្ហាញជូនភាពជាអ្នកដឹកនាំសំខាន់របស់លោកអាសាអញ្ចឹងចំពោះលោកខាងកូកាកូឡាគឺយើងឃើញថាទោះបីជាកូកាកូឡាមានអាយុសុំកូកាកូឡាមានអាយុមកដល់ប៉ុណ្នេះគឺជាង100ឆ្នាំយើងឃើញថាគាត់មិនខុសពីកំពូលមនុស្សប្រមាណខាងដើមហ្នឹងទេបានន័យថាបើសិនជាយើងរកឃើញអ្វីមួយដែលល្អហើយសូមយើងធ្វើវាកងងាករេអញ្ចឹងកូកាកូឡាលោកលោកស្រីដឹងថាមកដល់បច្ចុប្បន្ននេះរូបមន្តសម្ងាត់របស់កូកាកូឡាត្រូវបានរក្សាយ៉ាងសម្ងាត់បំផុតហើយគ្មានអ្នកណាអាចដឹងថាកូកាកូឡានឹងមានរូបមន្តអីទេគឺត្រូវរក្សាយ៉ាងសម្ងាត់បំផុតរហូតដល់អាយុកាលជាង100ឆ្នាំអញ្ចឹងគាត់បានធ្វើវាយ៉ាងចំគោលដៅហើយធ្វើឲ្យដោយមិនងាកចេញពីទិសដៅរបស់គាត់ទេហើយចំពោះលោកអាសាវិញតាមពិតប្រវត្តិរបស់គាត់គ្រាន់តែជាអ្នកដែលក្រីក្រហើយគាត់មិនមានលទ្ធភាពចូលរៀនសាលាពេទ្យទេគាត់ទៅធ្វើការបម្រើនៅក្នុងឱសថស្ថានហើយគាត់គ្រាន់តែចុះគាត់រោស៊ីហើយគាត់បានយកលុយចំនួន500ដុល្លារទៅទិញគេហៅថាទឹកភេសជ្ជៈកូកាកូឡានឹងពីលោកដុកទ័រភឺមិនថុនហ្នឹងដើម្បីធ្វើឲ្យកូកាកូឡាខ្លះជាភេសជ្ជៈល្បីរបស់រហូតមកដល់បច្ចុប្បន្ននេះអញ្ចឹងគឺគាត់មានសបិនធំណាស់គាត់មើលឃើញថាកូកាកូឡាមិនមែនធំជាឱសថធំជាឱសថដែលផលិតលក់នៅភោជនៅតាមឱសថស្ថានទេគឺត្រូវតែធ្វើឲ្យបានទូទាំងពិភពលោកហើយមនុស្សទាំងអស់គឺត្រូវតែបានប្រើប្រាស់វាហើយនឹងទទួលទានវាអញ្ចឹងបើសិនជាយើងមើលឃើញពីទស្សនៈវិស័យដ៏ខ្ពង់ខ្ពស់របស់ខាងកូកាកូឡាយើងឃើញថាគាត់មិនមែនចង់ឲ្យភេសជ្ជៈកូកាកូឡានឹងត្រឹមតែជាភេសជ្ជៈដែលគេហៅថាអ្នកដែលហូបនឹងថាតើមានអារម្មណ៍មិនល្អបានហូបវាទេបានផឹកវាទេបានន័យថាភេសជ្ជៈកូកាកូឡានឹងគឺត្រូវតែនៅជាមួយនឹងប្រជានឹងអ្នកប្រើប្រាស់បានន័យថាអតិជននឹងជារៀងរាល់ថ្ងៃ
មិនថាទាំងពេលវាល្អនិងមិនល្អចាអញ្ចឹងយើងឃើញហើយឃើញកោការកលារដ្ឋថ្ងៃដែលលក់នៅប្រទេសកម្ពុជាយើងយើងឃើញមានតាំងពីក្នុងពិធីផ្សេងៗគឺមានពាក្យស្លោកនិងសុភាសិតល្អល្អដើម្បីធ្វើឲ្យអតិជនរីករាយជាមួយនឹងគាត់ហើយចំពោះលោកអាសាគឺគាត់តែងគាត់ជាអ្នកដឹកនាំម្នាក់ដែលផ្ដល់តម្លៃសំខាន់ទៅលើមនុស្សដែលធ្វើការជាមួយគាត់គាត់ចាត់ទុកថាបុគ្គលទាំងអស់ដែលធ្វើការជាមួយគាត់សុទ្ធតែជាទ្រព្យសម្បត្តិដ៏មហាសាលមិនអាចកាត់ថ្លៃបានចាហើយចំពោះបកគលទី2ស្លាយរបស់ខ្ញុំផ្នែកពីវាក្មិន5រូប4រូបខាងមុខខាងមុនពីមុនអញ្ចឹងសម្រាប់ខ្ញុំខ្ញុំសូមដើរតាមជំហានមួយមួយអញ្ចឹងនៅទី2ប្រហែលជាលោកលោកស្រីធ្លាប់ដឹងហើយតាក់ទងទៅនឹងកម្ពុជាអ្នកមានពីការបង្កើតអាណាចក្រ Walt Disney ចាអញ្ចឹងអ្នកណាខ្លះធ្លាប់មើល Walt Disney ចាគឺមានមនុស្សច្រើនឲ្យស្គាល់គាត់ចាអញ្ចឹងគាត់ត្រូវបានចាត់ទុកជាបុគ្គលម្នាក់ដែលគេគោរពបំផុតពីព្រោះគាត់ជាមនុស្សដែលធ្វើឲ្យគេសើចចាសើចទូទាំងពិភពលោកអញ្ចឹងគាត់ជាមនុស្សដែលនាំសំណើចហើយនាំភាពរីករាយឲ្យមនុស្សទូទៅចាអញ្ចឹងគាត់មានគោលដៅរបស់គាត់បានន័យថាអ្វីក៏ដោយបើសិនជាគាត់ឲ្យតម្លៃទៅលើសុបិនគាត់ថាបើសិនជាមនុស្សយើងអាចដឹងពីអកំបាំងនៃសុបិនហ្នឹងគឺយើងនឹងធ្វើវាទៅបានជោគជ័យហើយអញ្ចឹងបើសិនជាយើងទាំងអស់គ្នាចង់ដឹងថាអកំបាំងហ្នឹងអីគេសូមទិញសភើនឹងអានទៅនឹងមានព័ត៌មានលម្អិតនៅក្នុងហ្នឹងថាតើអកំបាំងដែលធ្វើឲ្យសុបិនហ្នឹងคล้ายជាការពិតមានអ្វីខ្លះនៅក្នុងហ្នឹងចាអញ្ចឹងយើងឃើញថាគ្រប់មនុស្សកំពូលមនុស្សទាំងប៉ុន្មានអ្នកដែលបានធ្វើបတ်បង្ហាញកន្លងមកភាគច្រើនយើងឃើញថាគាត់មិនមែនធ្វើការដើម្បីតែប្រាក់ទេបើសិនជាគាត់ធ្វើការដើម្បីតែប្រាក់គាត់ប្រកាសជាឈប់នៅក្នុងចំណុចណាមួយដែលលុយរបស់គាត់ឡើងដល់ចំណុចកំពូលប៉ុន្តែពួកគាត់ទាំងអស់គ្នាអត់ធ្វើការដើម្បីតែប្រាក់ទេអញ្ចឹងសហគ្រិនគឺមានន័យថាបែបហ្នឹងអញ្ចឹងគាត់និយាយឲ្យថាចំណុចកំពូលរបស់យើងគឺយើងមិនធ្វើការដើម្បីប្រាក់ហើយទី2គឺយើងដឹងថាពេលណាត្រូវធ្វើអីចាចំពោះលោក Walt Disney គាត់មានគំនិតបង្កើតហើយគាត់បានធ្វើឲ្យសួនសัตว์និងភាពយន្តរបស់គាត់តាក់ទងទៅនឹងតុក្កតាគំនូរជីវចលហើយនឹងកន្លែងកំសាន្តហ្នឹងគឺបានន័យថាមិនត្រឹមតែធ្វើនៅក្នុងតំបន់ប្រទេសរបស់គាត់ទេបានន័យថារីករាយដល់រហូតដល់ពិភពលោកបើយើងទៅជប៉ុននេះក៏យើងឃើញដែរ Walt Disney ចាអញ្ចឹងដោយសារតែគាត់ជាមនុស្សដែលចូលចិត្តធ្វើឲ្យគេសើចអញ្ចឹងគាត់ថាអ្វីដែលធ្វើដែលមិនអាចធ្វើទៅរួចហ្នឹងគឺជាអ្វីដែលរឿងរីករាយបំផុតគាត់ជាមនុស្សចម្លែកហ្នឹងមែនទេចាបើយើងគ្រប់គ្នាយើងហាំងធ្វើទៅមួយរួចយើងឈប់ហើយយើងទៅអត់រួចព្រោះយើងដឹងថាយើងទៅអត់ដល់ប៉ុន្តែសម្រាប់គាត់គាត់ថាឲ្យតែរឿងណាដែលគេថាទៅអត់រួចគាត់ធ្វើតែម្ដងពីព្រោះអានឹងវាធ្វើឲ្យគាត់សុបាយអញ្ចឹងគឺជាមនុស្សអស្ចារ្យដែលគាត់គិតថាអ្វីដែលគេគិតថាធ្វើម្បានគាត់ធ្វើបានហើយវាជារឿងដែលគាត់គិតថាវារីករាយសម្រាប់គាត់ទៅវិញមិនមែនជារឿងគួរឲ្យធុញទ្រាន់ទេហើយចំណុចមួយទៀតដែលគាត់និយាយគាត់ថាតាមពិតមនុស្សយើងអ្នកណាក៏ខ្លាំងដែរភាពជោគជ័យវាសំខាន់ទៅលើចំណុចមួយគឺការមិនបោះបង់បើយើងមិនបោះបង់គឺយើងនឹងជោគជ័យហើយអញ្ចឹងមនុស្សបរាជ័យនិងមនុស្សជោគជ័យខុសគ្នាតែចំណុចហ្នឹងទេដូចយើងបុគ្គលខ្លះហើយនឹងយើងមួយចំនួនបច្ចុប្បន្នដែលកំពុងតែធ្វើអាជីវកម្មឬក៏យើងកំពុងសិក្សាឬក៏យើងធ្វើការអ្វីមួយភាគច្រើនយើងច្រើនបោះបង់នៅពាក់កណ្ដាលទីឬចិត្តដល់ទីបញ្ចប់អញ្ចឹងតាមពិតជោគជ័យវានឹងស្ថិតនៅក្នុងកន្លែងហ្នឹងឯងគឺថាតាក់ទងនឹងការមិនបោះបង់នឹងឯងអញ្ចឹងខ្ញុំសូមចូលទៅដល់បុគ្គលកម្ពុជាទី3គឺអ្នកដែលបង្កើតបច្ចេកវិទ្យាអេឡិចត្រូនិកម៉ាក់សូនីចាគឺលោកអាគីអូមូរីតាអញ្ចឹងនៅពេលដែលខ្ញុំអានមកដល់ចំណុចនេះខ្ញុំពិតជារំភើបហើយខ្ញុំអត់សរសើរគាត់មិនបានដោយសារតែគាត់និយាយថាគាត់ចង់ធ្វើជាបុគ្គលម្នាក់ដែលអាចជួយឲ្យប្រទេសជប៉ុននឹងមាននៅលើផែនទីពិភពលោកឡើងវិញបន្ទាប់ពីសង្គ្រាមលោកលើកទី2ហើយគាត់ចង់ធ្វើជាបកគលម្នាក់ដ៏អស្ចារ្យដើម្បីជួយស្ដារប្រទេសជាតិរបស់គាត់ខ្ញុំជឿថាសហគ្រិនច្រើនណាស់នៅលើពិភពលោកមិនបាននិយាយពាក្យនឹងដូចគាត់ទេហើយមនុស្សប្រកាយប្រកាជាច្រើនក៏អត់បាននិយាយពាក្យនឹងដូចគាត់ដែរអញ្ចឹងដោយសារតែគាត់មានមហិច្ឆតាបែបនេះគាត់ចង់ធ្វើជាមនុស្សដែលសំខាន់គាត់មិនបាននិយាយថាធ្វើដើម្បីខ្លាចជាអ្នកមានទេប៉ុន្តែគាត់ចង់ធ្វើជាមនុស្សដែលអាចស្ដារប្រទេសជប៉ុននឹងធ្វើឲ្យប្រទេសជប៉ុននឹងល្បីល្បាញហើយជាពិសេសគាត់ថាចាប់ពីពេលហ្នឹងតទៅជប៉ុនអត់មានផលិតផលលក់ថោកទៀតទេអញ្ចឹងយើងឃើញហើយសំបីតែពាក្យថា made in japan ផលិតផលទាំងអស់ឲ្យតែធ្វើថាតាក់ទងនឹងធ្វើនៅជប៉ុនគឺមនុស្សម្នាក់ៗនៅពេលដែលកាន់វាទិញវាប្រើប្រាស់ទៅគឺមានន័យថាគាត់មានមោទនភាពនឹងប្រើប្រាស់វា
អញ្ចឹងសម្រាប់លោកអាគីអូហ្នឹងបើសិនជាអ្នកចំនួនជាច្រើនដែលស្គាល់គាត់គាត់គេគិតថាគាត់ជាមនុស្សអួតហើយអ្នកខ្លះអត់ដាក់រោស៊ីជាមួយគាត់តែម្ដងប៉ុន្តែគាត់គឺជាមនុស្សបែបហ្នឹងគាត់គឺជាមនុស្សម្នាក់ដែលអនុវត្តជាក់ស្ដែងគាត់និយាយថាបើសិនជាគាត់និយាយអត់ធ្វើមិនមែនជាធម្មជាតិរបស់គាត់ទេអញ្ចឹងតែគាត់និយាយគាត់ធ្វើហើយគាត់ជាសហគ្រិនដ៏អស្ចារ្យម្នាក់ដែលហ៊ានតវ៉ាជាមួយសំបីតែអ្នកនយោបាយរបស់សហរដ្ឋអាមេរិកក៏គាត់ហ៊ានដែរចាអញ្ចឹងគឺគាត់អត់ខ្លាចទេគាត់ហ៊ាននិយាយគឺគាត់ហ៊ានធ្វើតែម្ដងហើយចំពោះគាត់គឺមានយើងដឹងហើយថាជនជាតិជប៉ុនមានរបៀបនៃការដឹកនាំរបៀបថាតាមលក្ខណៈប្រពៃណីជនជាតិជប៉ុនប៉ុន្តែលោកអាគីអូគឺគាត់ជាមនុស្សម្នាក់ដែលមានគេហៅថាភាពទំនើបក្នុងការបូកបញ្ចូលការដឹកនាំបែប style អឺរ៉ុបជាមួយនឹងបែបបបជប៉ុនពាក់កណ្ដាលម្នាក់យកមកដឹកនាំក្រុមហ៊ុន Sony ធ្វើឲ្យផលិតផល Sony មានគេហៅថាភាពល្បីល្បាញទូទាំងពិភពលោកហើយគាត់ចាត់ទុកថាបុគ្គលទាំងអស់បុគ្គលិកទាំងអស់ដែលធ្វើការនៅក្នុងក្រុមហ៊ុនគឺធ្វើការដូចជាក្រុមគ្រួសារគាត់អត់យកប្រពៃណីនៃការដឹកនាំតាមបែបជប៉ុនតែម្យ៉ាងទេប៉ុន្តែគាត់យកប្រពៃណីនៃការធ្វើការរបស់ជនជាតិខាងប៉ែកអឺរ៉ុបប៉ែក Western យកមកដាក់ជាមួយគ្នាដើម្បីអភិវឌ្ឍឲ្យក្រុមហ៊ុន Sony ល្បីល្បាញហើយមានលំដាប់នាំមុខអញ្ចឹងចំពោះបុគ្គលទី4យើងឃើញថាតកតងទៅនឹងទាំងអស់គ្នានៅកន្លែងនេះមានអ្នកណាខ្លះប្រើរថយន្ត Ford អ្នកប្រើយន្ត Ford ណាអូលោកគ្រូសម្បត្តិមួយដែរមានលោកគ្រូខ្ញុំមួយដែរចាមានខាងបងបណ្ដូលមួយទៀតចាអញ្ចឹងសម្រាប់លោក Henry Ford គាត់គឺជាមនុស្សម្នាក់ដ៏ពូកែដូចគ្នាបើសិនជាយើងមើលទៅលើទស្សនវិស័យរបស់គាត់គាត់និយាយថាការងារដែលគ្មានខ្លឹមសារបើសិនបើយើងមិនអាចប្រើប្រាស់បទពិសោធន៍របស់យើងមួយជីវិតនឹងដើម្បីមនុស្សជំនាន់ក្រោយអញ្ចឹងខ្ញុំមិនដឹងថានៅទីនេះតើយើងទាំងអស់គ្នាដែលបានគិតដល់ចំណុចនឹងដែរឬក៏អត់ថានៅពេលដែលយើងកើតមកទៅទេហើយយើងស្លាប់ទៅវិញតើយើងចង់បន្សល់ទុកអ្វីខ្លះសម្រាប់មនុស្សជំនាន់ក្រោយអញ្ចឹងលោក Henry Ford គាត់មានទស្សនវិស័យនិងគោលដៅរបស់គាត់ច្បាស់គាត់ថាបើសិនជាមិនមានអ្វីបន្សល់ទុកសម្រាប់មនុស្សជំនាន់ក្រោយជីវិតគឺអត់មានន័យទេចា៎ហើយគាត់ថាសម្បូរណាមនុស្សដែលសម្បូរទស្សនវិស័យខ្ញុំចង់ធ្វើនេះខ្ញុំចង់ឃើញអញ្ចេះខ្ញុំចង់ធ្វើអញ្ចោះប៉ុន្តែទស្សនវិស័យទាំងអស់ហ្នឹងភាគច្រើនគាត់អត់សូវបានយកមកអនុវត្តឲ្យបានពេញលេញ 100% ទេហើយគាត់អត់បានធ្វើដោយយកចិត្តទុកដាក់បំផុតទេអញ្ចឹងទស្សនវិស័យបែបហ្នឹងវាគ្រាន់តែជារឿងកំ pl ែងដែលគេនិយាយចោលទេអញ្ចឹងសម្រាប់លោក Henry Ford ដែលជាមនុស្សម្នាក់ដែលបង្កើតយានយន្តដ៏អស្ចារ្យមកដល់បច្ចុប្បន្ននេះហើយនៅតែជាផលិតផលដែលមានតម្លៃហើយមានគុណភាពគឺសម្រាប់គាត់គាត់ថាបើធ្វើគឺត្រូវតែមានទស្សនវិស័យគឺត្រូវតែអនុវត្តមិនអាចនិយាយចោលបានទេហើយចំពោះផលិតផលខ្ញុំចង់រៀនតាមគាត់ដែរខ្ញុំមើលហើយខ្ញុំគិតថាខ្ញុំអាចរៀនបានច្រើនពីចំណុចរបស់គាត់ហើយលោកលោកស្រីនិងបងប្អូនក៏អាចយកទៅមើលបន្ថែមគាត់ថាបើសិនជាយើងធ្វើទីផ្សារយើងមិនបាញ់ចាំបាច់ធ្វើជាអ្នកលេខ1ទេនៅលើទីផ្សារយើងគ្រាន់តែធ្វើផលិតផលយើងឲ្យល្អបំផុតយើងនឹងនាំមុខទីផ្សារនឹងបាត់ទៅហើយអញ្ចឹងអ្វីដែលយើងអាចរៀនបានពីគាត់គឺច្រើនណាស់មិនចាំបាច់ធ្វើជាអ្នកទី1ទេប៉ុន្តែយើងធ្វើវាឲ្យបានល្អបំផុតក្រុមហ៊ុន Ford គឺជាក្រុមហ៊ុនមួយដែលទទួលចំណាត់ថ្នាក់ដែលផ្ដល់ប្រាក់ខែខ្ពស់បំផុតដល់បុគ្គលិកខ្ញុំអានដល់ចំណុចមួយឃើញថាគាត់ហ៊ានដំឡើងក្នុងប្រាក់ខែបុគ្គលិករហូតដល់មួយថ្ងៃឡើងដល់$5មួយថ្ងៃ$5ដោយសារតែគាត់គិតថាបុគ្គលិកនៅពេលដែលទទួលបានប្រាក់ខែច្រើនបំផុតគឺជាបុគ្គលិកដែលអាចផ្ដល់គុណភាពការងារនិងការផលិតឲ្យក្រុមហ៊ុនគាត់កាន់តែច្រើនថែមទៀតអញ្ចឹងគាត់អត់អស់ផ្ដល់តម្លៃឲ្យទៅលើតួនាទីគាត់ថាមនុស្សជាច្រើននៅពេលដែលមានតួនាទីគាត់តែតែគិតថាខ្លួនឯងនឹងអស្ចារ្យដោយសារថាគាត់យកតួនាទីហ្នឹងមកដាក់ពីមុខគាត់មានអំណួតដូចថាខ្ញុំជា CEO ខ្ញុំជាប្រធានខ្ញុំជាថ្នាក់ដឹកនាំអញ្ចឹងធ្វើឲ្យការអនុវត្តការងារហ្នឹងអត់បានល្អប្រសើរទេអញ្ចឹងសម្រាប់លោក Ford គាត់គិតថាតួនាទីគាត់អត់ផ្ដល់តម្លៃទៅលើតួនាទីជាសំខាន់ទេហើយគាត់និយាយថាមនុស្សដែលមិនរីករាយបំផុតគ្មានអីជាងនឹងមនុស្សដែលអត់ធ្វើអីអញ្ចឹងអ្នកណាដែលខ្ជិលអ្នកណាដែលមិនធ្វើអីគឺជាមនុស្សដែលមិនរីករាយអ្នកដែលឧស្សាហ៍បំផុតហើយធ្វើការច្រើននឹងគឺជាមនុស្សដែលរីករាយនឹងអ្វីដែលខ្លួនឯងកំពុងតែធ្វើអញ្ចឹងសម្រាប់លោក Henry Ford គាត់គិតថាផលិតឲ្យមានគុណភាពបំផុតចាផលិតឲ្យមានគុណភាពបំផុតហើយផលិតឲ្យមានប្រសិទ្ធភាពបំផុតនិងផ្ដល់ប្រាក់ខែបំផុតអញ្ចឹងខ្ញុំមិនដឹងថាតើមានក្រុមហ៊ុនប្រមាណនៅលើពិភពលោកដែលហ៊ានផ្ដល់ប្រាក់ខែខ្ពស់ដល់បុគ្គលិកដូចជាក្រុមហ៊ុន Ford ទេចាខ្ញុំមិនបាច់ចាំសួរទេស្គាល់គាត់ណាអ្នកណាខ្លះប្រើផលិតផលរបស់គាត់
យ៉ាសត្វតាមទាំងអស់ហ្នឹងសត្វតាប្រាភិកច្រើនផលិតផលរបស់គាត់អញ្ចឹងសម្រាប់លោកស្ទីវចប់ដែលជាអធិរាជជាអ្នកបង្កើតមួយគាត់និយាយថាយើងឃើញហើយនៅកន្លែងនេះគាត់ថាបើសិនជាគាត់ស្លាប់ទៅណាគាត់ចូលទៅកេងទៅអត់បានធ្វើអីមួយគឺគាត់ស្ដាយចាអញ្ចឹងបើសិនជារឿងដែលអស្ចារ្យសម្រាប់គាត់មិនមែនជារឿងលុយទេហើយលោកស្ទីវចប់គាត់បានចាប់ផ្ដើមអាជីវកម្មគាត់ចេញពីបន្ទប់គេងរបស់គាត់ក្រែគេងរបស់គាត់បន្ទាប់មកទៅកន្លែងដាក់ឡានទៅអញ្ចឹងគាត់អត់មានក្រុមហ៊ុនអីឬក៏យ៉ាងម៉េចទេគាត់ចាប់ផ្ដើមជីវិតអាការងាររបស់គាត់ហ្នឹងគឺពីកន្លែងគេងបន្ទប់គេងគាត់ហ្នឹងឯងចាអញ្ចឹងគាត់ថាបើសិនជាគាត់បានចូលគេងទៅគាត់បានធ្វើរឿងអ្វីមួយដ៏អស្ចារ្យបានគាត់គេងលក់អញ្ចឹងភាពជាអ្នកដឹកនាំសំខាន់របស់ Steve Jobs ទាំងអស់គ្នាភ្ញាក់ឡើងមកមានដែរមើលកញ្ចក់ហើយសួរខ្លួនឯងអត់ទេលោកគ្រូសម្បត្តិមានមើលកញ្ចក់សួរខ្លួនឯងអត់ព្រលឹមឡើងពេលព្រឹកចាឥឡូវនេះខ្ញុំពេលដែលខ្ញុំអានសភៅនឹងហើយខ្ញុំតែងតែមើលកញ្ចក់ហើយសួរខ្លួនឯងដែរថាតើយើងតើខ្ញុំអាចធ្វើអីបានខ្លះសម្រាប់ថ្ងៃនេះអញ្ចឹងលោកស្ទីវចប់គាត់តែងតែសួរខ្លួនឯងជារៀងរាល់ព្រឹកថាបើសិនជាថ្ងៃនេះជាថ្ងៃចុងក្រោយនៃជីវិតរបស់គាត់តើគាត់នឹងអាចធ្វើអ្វីបានអញ្ចឹងមិនមែនមានមនុស្សច្រើនទេដែលហ៊ានសួរសំណួរនឹងមកលើខ្លួនឯងថាបើសិនជាថ្ងៃនេះថ្ងៃចុងក្រោយរបស់ខ្ញុំពីព្រោះមនុស្សទាំងអស់សុទ្ធតែខ្លាចស្លាប់មែនទេបងប្អូនរួមទាំងអស់គ្នាសុទ្ធតែខ្លាចស្លាប់អញ្ចឹងមិនងាយមានអ្នកណាហ៊ានសួរសំណួរបែបនេះមកកាន់ខ្លួនឯងទេអញ្ចឹងសម្រាប់ Steve Jobs គាត់ថាអ្វីដែលបង្កើតថ្មីគឺជាភាពរីករាយហើយគាត់ជួយសង្គមបានច្រើនអញ្ចឹងបច្ចេកវិទ្យារបស់ Apple របស់ក្រុមហ៊ុនរបស់លោក Steve Jobs ដែលគាត់ធ្វើគឺគាត់ត្រូវតែធ្វើអ្វីដែលថ្មីរហូតចាពីព្រោះគាត់ថារឿងដែលថ្មីហើយប្លែកនឹងហើយដែលមនុស្សអ្នកផ្សេងដែលផ្សេងផ្សេងទៀតមិនអាចធ្វើបានគឺធ្វើឲ្យគាត់នឹងអាចជួយឲ្យមនុស្សរីករាយហើយសង្គមរីកចម្រើនហើយចំណុចចុងក្រោយយើងឃើញថាសូមអរគុណចំពោះអាដាមលោកជំទាវលោកស្រីមិត្តភ័ក្តិហើយនិងបងប្អូនសិស្សានុសិស្សដែលមានវត្តមាននៅទីនេះរងចាំនៅម្ដងម៉ោងនេះគឺតកតងទៅនឹងពេលវេលាគាត់ថាយើងកុំចំណាយពេលវេលាខ្ជះខ្ជាយដើម្បីរស់នៅក្នុងជីវិតរបស់អ្នកដតីអញ្ចឹងដោយលោកគ្រូគឹមអឿនគាត់មានប្រសាសន៍ពីមុនអញ្ចឹងថាគេថាអីបន្តិចអន់ចិត្តគេថាអីបន្តិចអន់ចិត្តខឹងហ្នឹងគឺយើងអត់អាចធ្វើអីទៅដល់គោលដៅរបស់យើងបានទេអញ្ចឹងក្នុងការដែលយើងមើលឃើញថាមនុស្សកំពូលទាំងអស់ដែលមានបទបង្ហាញនៅក្នុងថ្ងៃនេះសុទ្ធតែជាមនុស្សដែលមិនយកចិត្តទុកដាក់នឹងរឿងតូចតាចទេអញ្ចឹងសរុបមកសម្រាប់ខ្ញុំបើសិនជាលោកស្រីបងប្អូនទាំងអស់គ្នាចង់ដឹងច្បាស់ហើយសភៅនេះមានអត្តន័យឲ្យជួយយើងបានប៉ុណ្ណាយើងវិនិយោគទៅ30ដុល្លារនេះពីព្រោះខ្ញុំដឹងថាទាំងអស់គ្នានៅទីនេះសិតតអ្នកជួយចិត្តហូបកាហ្វេហើយជួយចិត្តទៅអង្គុយហូចភោជនីយដ្ឋានចំណាយសុខចិត្តសំរុយមួយអាទិត្យវិនិយោគនៅលើសភៅនេះ30ដុល្លារទៅយើងនឹងរៀនបានកម្រឹះជាច្រើនអត់ខ្ញុំអត់មានសាយពាណិជ្ជកម្មឲ្យលោកគ្រូរដ្ឋាទេណាចាប៉ុន្តែខ្ញុំជឿថាសភៅនេះ30ដុល្លារនេះឈប់ហូបកាហ្វេ7កែវណា10កែវណាចាអញ្ចឹងយើងអាចទិញសភៅនេះបានហើយសភៅនេះវាមានតម្លៃមហាសាលមិនអាចកាត់ថ្លៃបានអញ្ចឹងហើយបានខ្ញុំកាន់មកខ្ញុំខ្លាចបាត់ចាសូមអរគុណអូខ្ញុំផ្លិចបង្ហាញជូនដែរនៅរូបថតអត់សូវស្អាតទេណាចាប៉ុន្តែនេះគឺជាម៉ាកសញ្ញានិងរូបខ្ញុំផ្ទាល់ពីខាងកៃតម្បាញខ្មែរចាសូមអរគុណដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ